ទទួលបានព័ត៌មានមុននេះបឋមគឺជនសង្ស័យជិះគ្នាពីរនាក់គឺម៉ូតូម៉ានិចសេរីឆ្នាំ2021បាទដែលធ្វើសកម្មភាពឲ្យឆក់កាបូបឲ្យជនជាតិបរទេសតែមិនបានសម្រេចតែសូយធំរត់ចោលម៉ូតូត្រូវបានកម្លាំងសមត្ថកិច្ចមូលដ្ឋានដែលល្បាតក៏ដូចជានៅត្រង់ចំណុចគោលដៅ stop not break នឹងធ្វើការខាត់បានម៉ូតូជនសង្ស័យដែលធ្វើសកម្មភាពនេះប្រិមត្តទូទាំងជនម៉ូតូរបស់គាត់គឺជាម៉ូតូម៉ានិចពណ៌សតបិចដែលពាក់ស្លាកលេខភ្នំពេញ1 IF 1779បាទភ្នំពេញ1 IS 1779ដែលជនសង្ស័យធ្វើសកម្មភាពឆក់នៅចំណុចទីតាំង stop not break ប្រិមត្តទូទាំងជនឥឡូវគឺបង្កមានការភ្ញាក់ផ្អើលទៅដល់កម្លាំងសមត្ថកិច្ចបាទលោកចៅសូយធំហើយឆក់ជនជាតិបរទេសមិនបានសម្រេចរួចក៏ប្លង់ម៉ូតូចៅត្រូវបានកម្លាំងសមត្ថកិច្ចដេញបបាត់ប្រភាយសំណាងអូលោកចៅផុតខ្លួនប្រិមត្តទូទាំងជនបន្សល់ទុកតែម៉ូតូម៉ានិចតាមគ្រឿងយ៉ាងណាមិញគឺសំណាងអូជនជាតិបរទេសដែលគាត់ធ្វើសកម្មភាពឆក់ហ្នឹងគឺឆក់មិនបានសម្រេចទេប្រិមត្តទូទាំងជនបាទដោយឡែកតែជនជាតិបរទេសគេប្រយ័ត្នដែរគឺគាត់ឆក់មិនបានសម្រេចលោកបន្តដំណើរមកដល់ចំណុចដល់ទីតាំងខាងលើនេះបាទអសតែម៉ូតូមួយគ្រឿងទេបាទនេះគឺជាម៉ូតូប្រភេទម៉ានិចពណ៌សតបិចពាក់ស្លាកលេខភ្នំពេញ1 IS 1779ដែលគាត់ធ្វើសកម្មភាពឆក់នៅចំណុចទីតាំងហ្នឹង stop not break ប្រិមត្តទូទាំងជនហើយយើងអត់តនឹងថានៅក្នុងម៉ូតូរបស់គាត់ហ្នឹងមានសម្ភារៈឬក៏មានអត្តសញ្ញាណសម្គាល់អ្វីខ្លះទេតែយើងទទួលបានព័ត៌មានពីសមាជិកនៅក្នុងចំណុចទីតាំងហ្នឹងគឺប្រិមត្តយើងទៅទស្សនាទាំងអស់គ្នាម៉ូតូគឺម៉ូតូស៊េរីឆ្នាំ2021បាទ Suzuki Nick ស៊េរីឆ្នាំ2021បាទអត់ទំជីបានប្រហែលយើងបាទដល់ 5000 គីឡូដីផងប្រិមត្តទូទាំងជនបាទហើយម៉ូតូស៊េរីទំនើបផងថ្មីល្អផងហើយមកធ្វើសកម្មភាពឆក់ជនជាតិបរទេសបាទឆក់កាបូបតែមិនបានសម្រេចត្រូវបានរត់ចោលម៉ូតូឥឡូវនេះគឺកម្លាំងសមត្ថកិច្ចបានខាត់យកម៉ូតូរក្សាទុកនៅកន្លែងដែលមូលដ្ឋានដែលសមត្ថកិច្ចធ្វើការយាមក៏ដូចជាល្បាតនៅចំណុចទីតាំង stop not break សូមបញ្ជាក់ដែរថានៅវេលាម៉ោងបាទម៉ោង7 ជាងថ្ងៃទី22 ខែមិថុនាឆ្នាំ2021ដោយជនសង្ស័យធ្វើសកម្មភាពឆក់កាបូបជនជាតិបរទេសតែមិនបានសម្រេចសូយធំប្លង់ចោលម៉ូតូរត់ភៀសខ្លួនតែម្ដងជាមួយក្នុងករណីខាងលើនេះគឺបង្កមានការភ្ញាក់ផ្អើលនៅចំណុចទីតាំងនេះតែម្ដងបាទប្រិមត្តទូទាំងជនយ៉ាងណាមិញយើងឃើញគឺម៉ូតូប្រភេទ Scoopy ម៉ូតូប្រភេទ Nick បាទ021ពណ៌សតបិចបាទពាក់ស្លាកលេខភ្នំពេញ1 IS 1779ដែលជាម៉ូតូជនសង្ស័យធ្វើសកម្មភាពឲ្យឆក់កាបូបជនជាតិបរទេសតែសូយធំបាទរត់អត់ទាន់បាទត្រូវបានកម្លាំងសមត្ថកិច្ចធ្វើការខាត់ខ្លួនបានភ្លាមតែម្ដងម៉ូតូបាទពួកគាត់នឹងរត់បាត់ហើយប្រិមត្តទូទាំងជនបាទអត់ដឹងរត់ទៅដល់ណាទេបាទឃើញតែម៉ូតូជនសង្ស័យនៅខាងលើនេះហើយក៏បង្កមានការភ្ញាក់ផ្អើលទៅដល់សមត្ថកិច្ចនិងអ្នកធ្វើដំណើរបាទនេះហើយសូយធំហើយប្រិមត្តទូទាំងជនឆ្លប់ឆក់គេបានដល់ពេលឆក់អត់បានប្លង់ម៉ូតូចោលហើយរត់ចោលម៉ូតូបាត់តែម្ដងបន្សល់ទុកតែម៉ូតូជុំវិញនឹងករណីនេះប្រិមត្តយើងផ្ដិតយករូបភាពម៉ូតូបានទស្សនាបន្ថែមទៀតថ្មីចែកតែម្ដងប្រិមត្តទូទាំងជនបាទម៉ូតូគាត់ថ្មីខ្លាំងមែនទែនហើយជនសង្ស័យហ្នឹងគឺជិះគ្នា2នាក់បាទអ្វីប្រហែលជា20និង20ឆ្នាំជាងតាមប្រភពដែលយើងទទួលបានពីសមាជិកមុននេះបន្តិចបាទអ្វីគាត់ប្រហែលជា20ទៅ20ឆ្នាំជាងទេឆក់ទូរស័ព្ទឆក់កាបូបបាទប្រិមត្តទូទាំងជនតែមិនបានសម្រេចក៏រត់ចាំម៉ូតូប្លង់ម៉ូតូតោប្លង់ម៉ូតូចោលត្រូវបានកម្លាំងសមាជិកបាទខាត់ទុកនឹងរក្សាទុកសិនហើយយ៉ាងណាមិញគឺលោកចៅបាទឆក់បាត់តែមិនបានសម្រេចហើយម៉ូតូនេះគឺជាម៉ូតូ Suzuki Nick បាទស៊េរីឆ្នាំ2021ដែលពាក់ស្លាកលេខភ្នំពេញ1 IS 1779ជុំវិញក្នុងករណីខាងលើនេះបង្កមានការភ្ញាក់ផ្អើលទៅដល់ប្រជាពលរដ្ឋដែលធ្វើដំណើរតាមផ្លូវ2004បាទកាយនឹងផ្លូវ Stop Not Break ដែលស្ថិតក្នុងសង្កាត់អបកោមខណ្ឌអាសាសុខរាជធានីភ្នំពេញបាទបង្កមានការភ្ញាក់ផ្អើលហើយជនសង្ស័យក៏រត់បាត់ចំណែកជនរងគ្រោះហ្នឹងបាទដែលជាជនជាតិបរទេសហ្នឹងបានក៏ត្រឡប់ទៅផ្ទះវិញបាទនៅឡាយតែម៉ូតូជនសង្ស័យដែលធ្វើសកម្មភាពឆក់នៅចំណុចទីតាំងនេះទេបាទហើយជុំវិញនឹងករណីខាងលើយើងចាំសាកសួរទៅសមាជិកបន្ថែមទៀតបាទប្រិមត្តបាទលោកពូក្មួយអាចសុំសួរបានលោកពូគាត់ធ្វើសកម្មភាពនៅចំណុចឡានណាដែរពូនៅជិតសាលានោះទេនៅជាប់សាលាហ្នឹងតែម្ដងលោកពូគ្នាបើគាត់ហ្នឹង2នាក់ហ្នឹងបីប្រហែលជាប្រហែលដែរលោកពូមិនស្ទាវបាទប៉ុន្តែជនសង្ស័យហ្នឹងឆក់ហើយផ្លង់ម៉ូតូទុកចំណុចណាដែរលោកពូគឺដួលហ្នឹងដួលម្ដងលោកពូអូបាទបន្ទាប់ពីដួលហើយក៏រត់ចេញពីម៉ូតូទៅបាទអូបាទអញ្ចឹងទុកតាមម៉ូតូចុះចំណែកឯម៉ូតូហ្នឹងយករក្សាទុកទៅណាដែរលោកពូនៅប៉ោះទុកនៅប៉ោះលោកពូបាទជនរងគ្រោះហ្នឹងគាត់បានត្រឡប់ទៅផ្ទះទៅបាទអត់ដាក់ពីម្ដង
គាត់មានបាត់អីអត់បាត់អីអូមិនថាឆក់អត់បានសម្បត្តិទេបាទអញ្ចឹងគាត់ត្រឡប់ទៅផ្ទះលោកពូហើយបាទអរគុណលោកពូបាទជុំវិញក្នុងករណីខាងលើប្រិមិត្តបានទស្សនាហើយម៉ូតូរបស់គាត់គឺជាម៉ូតូ Suzuki Nick មួយគ្រឿងពណ៌សត្បិចបាទពាក់ស្លាកលេខភ្នំពេញ 1IS 1779ដែលធ្វើសកម្មភាពឆក់ឆក់កាបូបពីជនរងគ្រោះជនជាតិបរទេសតែมันបានសម្រេចក៏សោយធំដួលម៉ូតូត្រូវបានកម្លាំងសមត្ថកិច្ចបាក់ខាត់ក៏ដូចជារក្សាម៉ូតូទុកនៅកន្លែងណាទីតាំងសមត្ថកិច្ចធ្វើការខាងចរាចរណ៍គោលដៅចរាចរណ៍បាទបង្កមានការភ្ញាក់ផ្អើលនៅចំណុចទីតាំងនេះផ្ទាល់តែម្ដងយ៉ាងណាមិញយើងឃើញប្រិមត្តទូទាំងជនបាទម៉ូតូរបស់គាត់គឺជាម៉ូតូ021បាទនិចបាទសេរីនិចពណ៌សបាទទឹកប៊ិចដែលជាក្មេងស្ទាវបាទវ័យប្រហែលជា20និង20ឆ្នាំជាងហើយឆក់មិនបានសម្រេចក៏គ្រាន់តែសោយធំត្រូវបានដួលម៉ូតូប្លង់ម៉ូតូចោលរត់ភៀសខ្លួនតែម្ដងបាទប្រិមត្តយើងទៅមើលគីឡូម៉ូតូគាត់តិចប្រហែលគីឡូប្រិមត្តទូទាំងជនអូតាមបាន500តាម5565គីឡូដីប្រិមិត្តបាទតិចមែនតើទំទិញនេះម៉ូតូនេះថ្មីចាស់ហ្មងបាទ021ម៉ាក់និចបាទប្រិមិត្តទូទាំងជនឲ្យម៉ូតូទៅមិនចេញហើយគាត់ធ្វើសកម្មភាពយើងអត់ដឹងថាគាត់មានមុខរបរខ្លះទេប្រិមិត្តទូទាំងជនហើយយើងអត់ដឹងថាគាត់ឆក់ចំនួនប្រមាណដងទេហើយថ្ងៃនេះគឺសោយធំឆក់ចំអ្នកល្អបាទប្រិមិត្តទូទាំងជនបាទឆក់ចំជនសង្ស័យជនរងគ្រោះដែលកាន់កាបូបជាប់ត្រូវដួលម៉ូតូប្លង់ម៉ូតូចោលក៏រត់ភៀសខ្លួនតែម្ដងបាទនៅឡើយតែម៉ូតូទេប្រិមិត្តទូទាំងជនសង្ស័យនឹងរត់អត់ដឹងទៅដល់ណាដល់ណីទេប្រិមិត្តទូទាំងជនបាទបង្កមានការភ្ញាក់ផ្អើលទៅដល់កម្លាំងសមត្ថកិច្ចមូលដ្ឋានក៏ដូចជាកម្លាំងសមត្ថកិច្ចគោលដៅចរាចរណ៍នៅចំណុចទីតាំង Stop Not Bridge ដែលស្ថិតក្នុងសង្កាត់អូបេកអមខណ្ឌសានសុខរាជធានីភ្នំពេញបាទជុំវិញក្នុងករណីខាងលើប្រិមិត្តយើងបានទស្សនាម៉ូតូ Suzuki Nick ពណ៌សទឹកប៊ិចស៊េរីឆ្នាំ2021ដែលធ្វើសកម្មភាពឆក់បោកជនជាតិបរទេសម្នាក់តែมันបានសម្រេចតែសោយធំត្រូវបានខាត់ខ្លួនខាត់ម៉ូតូនៅចំណុចគោលដៅដែលសមាជិកកំពុងតែបំពេញកិច្ចការងារនៅក្នុងចរាចរណ៍បាទវេលាម៉ោង7ជាងថ្ងៃទី23ខែមិថុនាឆ្នាំ2021ប្រិមត្តយើងបានទស្សនានៅទស្សនវិជ្ជាត្រង់ចំណុចបាទទីតាំងដែលគាត់ឆក់ហ្នឹងបាទនៅចំណុចបាទ stop បាទមុខ stop បាទ not bridge បាទដោយសោយធំក៏ដួលបន្ទាប់ពីដួលមកគាត់រត់គេចខ្លួនបាត់តែម្ដងហើយត្រូវបាននៅសមត្ថកិច្ចព្រមទាំងប្រជាពលរដ្ឋហ្នឹងគាត់រក្សាទុកម៉ូតូយកមកគោលដៅនៅសមត្ថកិច្ចដែលកំពុងល្បាតក៏ដូចជាធ្វើគោលដៅចរាចរណ៍បាទជុំវិញក្នុងករណីខាងលើនេះប្រិមិត្តយើងបានទស្សនាហើយបាទម៉ូតូគាត់ទៅបាន5565គីឡូដីទេបាទថ្មីចាស់តែម្ដងប្រិមិត្តទូទាំងជននេះគឺជាម៉ូតូ Suzuki Nick បាទពណ៌សទឹកប៊ិចឆ្លុះសទឹកប៊ិចដែលពាក់ស្លាកលេខភ្នំពេញ 1IS 1779បាទដែលធ្វើសកម្មភាពឆក់ជនជាតិបរទេសឆក់កាបូបតែมันបានសម្រេចក៏ដួលម៉ូតូបានប្លង់ម៉ូតូចោលក៏រត់ភៀសខ្លួនតែម្ដងហើយត្រូវបានសមត្ថកិច្ចរក្សាទុកម៉ូតូនៅចំណុចបាទទីតាំងជនខ្លួនតំណាងអូបានថាគាត់តំណាងបាទប្រិមត្តទូទាំងជននេះគឺជនជាតិចិនបាទដែលជាមិត្តភ័ក្តិអ្នកស្គាល់គ្នាយើងក៏សូមមិនបង្ហាញមុខដែរដែលសារតែគាត់ធ្វើសកម្មភាពហ្នឹងឆក់មិនបានសម្រេចបាទគាត់បញ្ជាក់ពីក្នុងការងារយើងថាគាត់សូមមិនបង្ហាញមុខដោយសារតែជនសង្ស័យហ្នឹងឆក់បានសម្រេចទេហើយក៏ប្លង់ម៉ូតូចោលរត់គិតខ្លួនតែម្ដងបាទជនជាតិចិនប្រិមត្តទូទាំងជនស្ត្រីម្នាក់នឹងបរោះហើយយើងអត់ដឹងថាគាត់ជាសង្សារឬក៏ជាប្រិយប្រពន្ធអញ្ចឹងណាប្រិមត្តប្រជាជនដែលធ្វើដំណើរតាមផ្លូវ2004លុះមកដល់ជិតចំណុចទីតាំង Stop Not Bridge ហ្នឹងត្រូវបានជនសង្ស័យ2នាក់ជិះម៉ូតូ Suzuki Nick នេះឆក់របស់គាត់បណ្ដាឲ្យគាត់ដួលម៉ូតូទាំងពីរហើយក៏រត់ភៀសខ្លួនតែម្ដងហើយជុំវិញក្នុងករណីនេះប្រិមត្តយើងបានទស្សនាហើយបង្កមានការភ្ញាក់ផ្អើលហើយក៏សូមបញ្ចូលរួមចែករំលែកនៅព័ត៌មាននេះម្នាក់មួយមកប្រិមត្តទូទាំងជនឲ្យកុំភ្លេចធ្វើដំណើរតាមផ្លូវបាទការពារសុវត្ថិភាពនិងការពាររបស់ដែលនៅក្នុងខ្លួនយើងខ្លាចជនមិនស្គាល់មុខឬក៏ជនសង្ស័យណាមួយគាត់បានធ្វើសកម្មភាពអញ្ចឹងណាប្រិមត្តទូទាំងជនបាទហើយនេះគឺជាម៉ូតូ Suzuki Nick ប្រិមត្តបាទហើយជនរងគ្រោះជនជាតិចិនបាទនារីជាមួយនឹងមិត្តក៏ដូចជាសង្សារគាត់បាទនៅចំណុចទីតាំងនេះតែម្ដងបាទគាត់សុំមិនបង្ហាញមុខហើយក៏សុំមិនបកស្រាយដោយសារតែយើងអត់ចេះភាសាគាត់ប្រិមត្តទូទាំងជនជាតិបរទេសប្រិមត្តបាទកបោរបស់គាត់ហ្នឹងយើងអត់ដឹងថាមានអីខ្លះទេដែលគាត់មិនបង្ហាញមុខហើយក៏សុំមិនបញ្ចេញដែរជុំវិញក្នុងករណីខាងលើនេះប្រិមត្តទូទាំងជនយើងបានទស្សនាម៉ូតូ Suzuki Nick ស៊េរីឆ្នាំ2021បាទពណ៌សឆ្នូតទឹកប៊ិចដែលពាក់ស្លាកលេខភ្នំពេញ 1IS 1779ដែលជនសង្ស័យនេះគឺតាមប្រភពព័ត៌មានដែលយើងទទួលបានពីសមត្ថកិច្ចគឺស្ទាវ
បាទវ័យប្រហែលជា20និង20ឆ្នាំជាងបាទឆក់កាបូបជនជាតិបរទេសតែมันបានសម្រេចក៏ប្លង់ម៉ូតូចោលរត់គិតខ្លួនតែម្ដងបាទនៅចំណុចទីតាំងនេះផ្ទាល់តែម្ដងបាទប្រិមិត្តយើងបានទស្សនាហើយជុំវិញក្នុងករណីនេះបាទអរគុណណាស់ប្រិមិត្តទូទាំងជនដែលទស្សនាតាមរយៈអង្គភាពព័ត៌មានម៉ាស៊ី007ចំបាតស្រាផ្លារួមនឹងក្រុមការងារសូមធ្វើការបិទបញ្ចប់ការ live và រកព័ត៌មានលម្អិតយើងនឹងធ្វើការ update ជូនប្រិមិត្តយើងបានទស្សនាបន្ថែមទៀតរកព័ត៌មានលម្អិតដោយប្រិមិត្តយើងបានទស្សនានៅក្រៅវីដេអូដែលយើងធ្វើការបង្ហាញជូនប្រិមិត្តយើងបានទស្សនាសូមអរគុណសូមគោរពលា